ថ្ងៃនេះខ្ញុំមកធ្វើកង់អាគុយម្ដងព្រោះថាខ្ញុំអាណិតទៅដល់បងប្អូនយើងពេកអូសកង់អាគុយមករហូតហើយជាងដំអត់ធ្វើមិនជាងដំមកចេះធ្វើទេតែជាងដំមកវល់ពេកបងប្អូនអើយឯបងប្អូនយើងខ្លាំងគាត់បញ្ញាប់ហើយក៏គាត់បញ្ញាប់គាត់ឲ្យគាត់ទៅធ្វើនៅក្រុមហ៊ុនទៅហើយបើមកធ្វើផ្ទះខ្ញុំតទុករៀងយូរបន្តិចអញ្ចឹងតោះមកមើលតែម្ដងទៅឃើញថាម៉ូតូនេះជាប់ឆេកហើយអូច្រឡំមាត់បាត់ហើយម៉ូតូជាប់ឆេកណាធ្លាប់មកធ្វើម៉ូតូកង់ទេកង់នេះគឺវាលុតសញ្ញាក្រហមជាប់ហើយយើងមួលអត់ទៅមុខទេអញ្ចឹងខ្ញុំត្រូវតែវាស់ទៅមើលអាគុយវាសិនអាគុយវាគឺមាន4គ្រាប់ជាទូទៅភ្លើងអាគុយដែលនៅល្អគឺចាប់ពី40វ៉ុលឡើងទៅទើបអាគុយនោះនៅប្រើបានអញ្ចឹងភ្លើងអាគុយនេះបានរហូតដល់50វ៉ុលហើយនោះអញ្ចឹងអាគុយវាអត់ខូចទេបងប្អូនរួចអាគុយមួយអូនិយាយមែនបើកង់អាគុយខូចអាគុយលក់ឲ្យចាយហ្មងទៅព្រោះតែអាគុយ4គ្រាប់ហ្នឹងជិត100ដុល្លារបាត់ហើយហើយបើលក់ឲ្យចាយបាន100000ដែរនិយាយមែនបើខូចអាគុយបាច់ធ្វើទេបងប្អូនអើយហេបើកង់អាគុយនៅថ្មីនៅស្អាតចេះធ្វើទៅតែកង់អាគុយរៀងចាស់ចាស់បាច់ធ្វើទេអញ្ចឹងបើតាមបទពិសោធន៍ដ៏កញ្ញាញ់ខួររបស់ខ្ញុំគឺខ្ញុំសង្ស័យទៅលើបតវាហើយព្រោះតែខ្ញុំវាស់វែងចិត្តមួយព្រឹកធំនេះឃើញថាម៉ូតូនេះមានភ្លើងដំណើរការធម្មតាអូចុះក៏ច្រឡំមាត់មិនលោកឲ្យលោកធ្លាប់មកធ្វើម៉ូតូឲ្យមកធ្វើកង់វេទនាណាមិនដឹងជាយ៉ាងម៉េចហ្នឹងនេះនិយាយយើងតដិតតដិតតដិតហើយដូចរៀងញ័រដៃញ័រខ្លួនអាម៉េចមិនដឹងជាងនាំឯងបើតាមពិតហេវអត់ជាជាឲ្យមើលទៅធ្វើការងាររងថ្ងៃអត់ជាជាធ្វើការមិនចេញហ្មងអញ្ចឹងសម្រាប់បតនេះខ្ញុំជិះម៉ូតូទៅដល់ផ្សារត្រាំខ្នាចម្ងាយ15គីឡូចាក់សាំងអស់1លីត្រដើម្បីតែទៅទិញបតនេះមកដើម្បីឲ្យកូនគេឆាប់បានទៅរៀនហើយក៏ចំណាយដើមអស់ចុចចុចហើយដល់ពេលចំណេញវិញចុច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 ហេអាហ្នឹងចំណេញតច្រើនតិចហើយបើទិញមកប៉ុណ្ណឹងលក់ប៉ុណ្ណឹងអត់ដែលមានន័យអីនិយាយចឹងនឹកឃើញរឿងមួយទៀតបងប្អូនខ្លះឌៀមដាមមកជាងម៉ូតូថាបើវានមួយយកមកមិនដល់10000នេះលក់15000បងប្អូនគ្រឿងម៉ូតូមិនមែនដូចលក់ចាប់ហួយទេមុននឹងយកលុយបងប្អូនបានតបែកញើសសិនតប្រើកម្លាំងសិនតប្រើជំនាញសិនហើយមកបានទៅរៀនចេះមកបានទិញសោមកបានទិញធុងខ្យល់មកបានទិញដៃគោះមិនឃើញដោះដូរមួយផ្លែតឲ្យបានលុយបងប្អូនច្រើនគិតថាជាងចំណេញច្រើនជាងចាក់កតែនិយាយមែនជាកម្លាំងចាក់កគេមែនហ្នឹងពេលខ្លះក៏មិនកាន់ជើងគ្នាឯងដែរអារបស់គេមិនខូចក៏ថាខូចធ្វើឲ្យតែម្ចាស់គេអស់លុយច្រើនធ្វើឲ្យខូចជាងម៉ូតូអស់មួយស្រុកខ្មែរដល់ជាខ្លះឆ្លូតបត់ត្រឹមត្រូវគេថាឯងយើងស៊ីគ្រឿងគេអដែលបានហើយឈប់និយាយញ័រសាច់កង់អកេគេហើយឆេះហើយឆេះមើលម៉ូតូហើយបើចឹងទេជាងនាំសុំតដាក់ជាក់ជាអីបងប្អូន។